ចាសសូមជម្រាបសួរនិងស្វាគមន៍មកកាន់ Channel YouTube Emma Thithi សូមជូននូវព័ត៌មានសិល្បៈចម្រុះចាសអញ្ចឹងសម្រាប់ព័ត៌មានទី1នេះផងដែរចាសសូមជូននូវព័ត៌មាន1ចាសដែលតាក់ទងទៅនឹងតារាយើងជាច្រើនដួងចាសដែលគាត់បានចូលរួមនៅក្នុងពិធីមង្គលការរបស់ប្អូនស្រីសុកសិលលីនចាសកាលពីយប់មិញដោយដែលប្រិមិត្តបានជ្រាបរួចមកហើយពីដំណឹងពិធីមង្គលការរបស់តារាចម្រៀងស្រីពលកថ្មីកញ្ញាសុកស្រីលក្ខដែលត្រូវជាប្អូនស្រីបង្ការរបស់កញ្ញាសុកសិលលីនកាលពីម្សិលមិញនេះដែលធ្វើឲ្យមានការភ្ញាក់ផ្អើលខ្លាំងមែនទែនដែលឡាយបងងាកមកចាប់អារម្មណ៍ជាមួយនឹងតារាតារាវិញគេសង្កេតឃើញមានតារាប្រុសស្រីជាច្រើនដួងមិនថាតារាចម្រៀងឬតារាសម្ដែងនោះទេសុទ្ធតែមានវត្តមានទាំងអស់អមជាមួយនឹងសម្លៀកបំពាក់និងការតុបតែងខ្លួនចាគឺស្រស់ស្អាតខុសប្លែកគ្នាតែម្ដងចាអញ្ចឹងគឺថាតារាល្បីល្បីគឺថាមកសឹងតែទាំងអស់តែម្ដងចាទស្សនៈតាមរូបភាពនេះដែលមានដូចជាចាកញ្ញាទេពប្រឹកចាលោកសុគន្ធរជុឌួងសូរិមាចាឈិតសវណ្ណបញ្ញាចាជីដេវីតចាមកទៅគឺច្រើនមែនតើចាសិតតែស្រស់ស្អាតនិងស្រស់សង្ហាចាសដែលបានចូលរួមពិធីមង្គលការរបស់ប្អូនស្រីចាសសុកសិលលីនចាសអញ្ចឹងឥឡូវនេះសូមបន្តជាមួយនឹងព័ត៌មានសិល្បៈយើងមួយទៀតក៏លេចមកមើលខាងតារាកូរ៉េយើងវិញម្ដងចាសគឺក្រុម Blackpink ដ៏ល្បីល្បាញចាសអញ្ចឹងគឺសាហាវមែនទែនចាសគ្រាន់តែ Blackpink សម្ដែងមួយបទនៅក្នុងកម្មវិធី The Late Show សោះចាសគឺហក់ឡើង trending លេខ1នៅលើ Twitter Plate តែម្ដងចាសចាសចឹងមិនប៉ុន្មានម៉ោងមុនតារាចម្រៀងចានារីកំពុងតែមានប្រជាប្រិយភាពខ្លាំងគឺ Blackpink ត្រូវបានអញ្ជើញចូលរួមសម្ដែងជាកិត្តិយសនៅក្នុងកម្មវិធីជជែកកម្សាន្តល្បីមួយរបស់អាមេរិក The Late Show with Stephen Colbert ជាការពិតណាស់ដោយក្នុងនោះតារាស្រីស្រស់ទាំង4ឌួងនេះគឺបានសម្ដែងនៅបទចម្រៀងមួយបទដែលជាចម្រៀងចុងក្រោយបង្អស់និងទទួលបានការគាំទ្រខ្លាំងបំផុតរបស់ពួកគេចាគឺបទ True Do True តួយ៉ាងការសម្ដែងរបស់ក្រុមស្រីស្អាតចា Blackpink ទាំង4នាក់នេះគឺបានអង្រួនចិត្តទស្សនាចាអ្នកទស្សនាតាមកញ្ចក់ទូរទស្សន៍ជាមួយនឹងការបញ្ចេញក្បាច់រាំពោពេញដោយកម្លាំងធម៌ពលរួមផ្សំជាមួយនឹងរូបសម្រស់ស្រស់ស្អាតគួរឲ្យទាក់ទាញផងដែរមិនថាយ៉ាងណាបើទោះបីជា Blackpink សម្ដែងត្រឹមតែមួយបទនៅក្នុងកម្មវិធី The Late Show with Stephen Colbert នៅចានោះក្តីប៉ុន្តែឥទ្ធិពលរបស់តារាស្រីទាំង4ឌួងនេះគឺបានធ្វើឲ្យកក្រើកពេញបណ្ដាញទំនាក់ទំនងសង្គមដែលជាពិសេសនោះគឺ hashtag ដែលមានឈ្មោះថា Blackpink on LWSC ថែមទាំងបានលោតឡើងលេខ1នៅលើបណ្ដាញសង្គម Twitter ដែលមានអ្នកកំពុងតែតាមដានមើលច្រើនបំផុតនៅលើពិភពលោកទៀតផងចាអញ្ចឹងក្រុម Blackpink នេះក៏ធ្លាប់ទទួលបានសាសនាផងដែរថាជាក្រុមគីឡូជាដែលមិនងាយមានថាក្រុមតារាផ្សេងណាគឺអាចមកផ្ដួលគាត់បានដល់ងាយនោះទេចាអញ្ចឹងគឺល្បីខ្លាំងមែនទែនចាចាឥឡូវយើងក៏លេចមកមើលព័ត៌មានសិល្បៈចាខាងតារាថៃវិញម្ដងចាចឹងតារាទាំង4ឌូនេះគឺថាចង់សម្ដែងទូអ្វីក៏បានដែរចាគឺមិនញញើតនឹងសម្ដែងនោះទេចាសចឹងការសម្ដែងគឺតម្រូវឲ្យតារាតារាមិនថាប្រុសឬស្រីត្រូវចេះបត់បែនគ្រប់ស្ថានភាពទាំងអស់ព្រោះថាបើទោះបីជាត្រូវសម្ដែងជាតួអង្គអ្វីចាគឺតួអង្គដែលពួកគេមិនដែលសម្ដែងក៏ពួកគេត្រូវតែបញ្ចេញឲ្យអស់នៅអ្វីដែលពួកគេអាចសម្ដែងបានផងដែរក៏ប៉ុន្តែសម្រាប់ការសម្ដែងគឺធ្វើឲ្យតួអង្គដែលថ្មីបែបនេះគឺមិនប្រាកដថាតារាសម្ដែងទាំងអស់សុទ្ធតែធ្វើបាននោះទេតារាសម្ដែងខ្លះពួកគេមិនហ៊ានសម្ដែងធ្វើជាតួអង្គដែលមានចរិតលក្ខណៈដែលពួកគេមិនធ្លាប់សម្ដែងនោះទេព្រោះវានឹងមានភាពឆ្កំឆ្កងឬបែរជាធ្វើឲ្យប្រជាប្រិយភាពរបស់ពួកគេធ្លាក់ចុះទៅវិញយ៉ាងណាមិញថ្ងៃនេះផាអេសូមនាំរំប្រិមជើងមកស្គាល់តារាថៃទាំង4ឌួងដែលពួកគេចាំមិនចាហ៊ាននឹងមិនញញើតចាក្នុងការសម្ដែងធ្វើជាតួអង្គចាអ្វីក៏បានសម្រាប់ឆ្នាំនេះបើទោះបីជាតួអង្គនោះពួកគេមានធ្លាប់សម្ដែងពីមុនក៏ដោយចាអញ្ចឹងទី1គឺ Bayfern ចាភីមឆ្នុកសម្រាប់រឿងភាគថ្មីដែលនាងចាបានសម្ដែងនេះគឺមានចំណងជើងថា By Mighty Plew ចាដែលនៅក្នុងនោះនាងត្រូវសម្ដែងជាតួលើកដំបូងធ្វើជានារីកែភេទចាដែលយើងស្គាល់គាត់ថាជាតួអង្គកានកែវហ្នឹងចាទី2គឺបេឡាចាចឹងបេឡាគឺគាត់សម្ដែងធ្វើជាតួអង្គលំបាក់អំផុតហ្នឹងគឺស្រីសោភីនីចាដែលនាងមិនធ្លាប់បានសម្ដែងពីមុនមកនោះទេទី3ចាគឺម៉ាឈូវថាពុទ្ធចាគឺគាត់ត្រូវបានអ្នកដឹកនាំរឿងឲ្យសម្ដែងជាតួដែលស្រឡាញ់ភេទដូចគ្នាចាអញ្ចឹងគឺគាត់សម្ដែងបានចាហើយចុងក្រោយគឺចេមត្រីរ៉ាដុនចាគឺត្រូវសម្ដែងធ្វើជាតួអង្គចាប៉ុន្តែមានវិញ្ញាណជាមនុស្សស្រីចាដែលចូលជាប្រុសតែវិញ្ញាណគាត់ជាស្រី